សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀន IT Scientist ថ្មីម្ដងទៀតចឹងថ្ងៃនេះយើងនឹងរៀនអំពីរបៀបនៃការធ្វើ logo Apple មួយនេះ logo Apple មួយតោះឥឡូវយើងបើកអាដល់ធ្វើសອບទាំងអស់គ្នាមកណាចាំតែងវាកំពុងកដើអូខេតោះឥឡូវយើងបើកកំពុងកដើចាំតិចឥឡូវយើងបើកក្រដាស់បើកក្រដាស់សំទោបើក logo មួយមកអា logo នេះនេះបើក logo Apple យើងមួយមកនេះនេះគឺជា logo របស់ Apple ខ្ញុំបាន download ពី Google មក download ពី Google មកណាហ្នឹងហ្នឹងហើយធំនេះមកឲ្យស្រួលមើលអូខេអញ្ចឹងយើងនឹងរៀនធ្វើឲ្យដូចអញ្ចឹងតែម្ដងហ្នឹងរៀនធ្វើ logo ឲ្យដូចអញ្ចឹងតែម្ដងអញ្ចឹងការធ្វើឲ្យលឿនឲ្យលឿនតែសម្រាប់វិញដែលសំខាន់គឺយើងត្រូវដឹងថាតើយើងយក tool ណាដែលមកប្រើណាអូខេយើងចុច control សអិនមកយើងយកក្រដាស់យើង55សង់ទីម៉ែត្ររួមទៅមកអូខេហ្នឹងអញ្ចឹងយើងបានក្រដាស់ប៉ុណ្ណឹងអញ្ចឹងយើងមើលរូបរបស់គេគឺអញ្ចឹងណាបាទអញ្ចឹងយើងយករូបរាងនេះមកគូមកយើងអាចយករង្វង់មកគូបានយកមួយនេះជាទូទៅយើងប្រើទាំងអស់នេះសម្រាប់យកមកធ្វើអានេះអញ្ចឹងយើងអាចយករង្វង់ក៏បានដែរណាប៉ុន្តែរង្វង់ឬក៏នេះក៏បានដែរអញ្ចឹងយើងដើម្បីរង្វង់យើងមើលlayer យើងនេះប៉ុន្តែយើងនេះមាន layer តែមួយអានេះ layer background អញ្ចឹងយើងដើម្បីបង្កើត layer យើងចុច layer new layer ឬមួយក៏ចុច shift control in ចាំតោះចុច shift control របស់ n ណារួចអូខេចាំបន្តមកយើងគូហ្នឹងមកបាទគូហ្នឹងមកដាក់ប៉ុណ្ណេះមកហ្នឹងតែណាហ្នឹងអានោះយើងអាចចុចឲ្យ move tool នេះបានទេគឺចុចលើ select tool នេះនេះគេ select tool អញ្ចឹងដើម្បីអាច move បានអញ្ចឹងកន្លែងនេះគឺយើងចុច control របស់ t នេះ control របស់ t ដើម្បីបង្កើត select បន្តមកយើងមកស្ដាំលើនឹងយកពាក្យថា frame នេះយើងពាក្យថា frame អញ្ចឹងវាបង្កើត select ច្រើនហើយអញ្ចឹងកន្លែងនេះយើងអាចពត់បានអញ្ចឹងយើងអាចពត់យកកូដវារៀងស្រួចពត់យកកូដរៀងកូដធ្វើលើ platform ហ្នឹងឲ្យពត់មកហ្នឹងយើងពត់កូដនេះគេយើងអាចទាញចូលមកដូច platform នេះទាញចូលនេះមកវាស្ទឹងស្រួចឃើញណាយើងមើលហើយយើងអាចទាញចេញមកក្រៅទីក៏បានដែរណាហ្នឹងហើយទាញចេញមកក្រៅទីក៏បានដែរហ្នឹងទាញស្រេធ្វើលើ platform ហ្នឹងហើយចុចលើនេះជាប់តែចំលើនេះមកទាញអានេះចុចអានឹងចុចដូចគ្នានេះចុចទាញចុះក្រោមនេះចុចទាញចុះក្រោមមកទាញ sorry ចុចលើនេះទាញចុះក្រោមបាទបន្ទាប់មកទៀតគឺយើងទាញឲ្យឡើងលើទីមកធ្វើយើងធ្វើមិនឲ្យវាក្លោហ្នឹងហ្នឹងគេគឺវាក្លោនេះក្លោដូចប្រែប៉មហ្នឹងគេអញ្ចឹងយើងរៀងដូចប្រែប៉មហ្នឹងអញ្ចឹងបើខាងនេះគេរៀងកងមកខាងនេះរៀងមកខាងនេះអញ្ចឹងណាចង់មានថានេះវារៀងប្រឆិតមកនេះនេះរៀងប្រឆិតទៅនោះទីរៀងប្រឆិតមិនចេះហ្នឹងហើយហ្នឹងអញ្ចឹងមកណាអញ្ចឹងអានេះវារៀងលើកលើបន្តិចអញ្ចឹងលើទីរៀងលើទីមកហ្នឹងអញ្ចឹងយើងសរេវាណាហ្នឹងហ្នឹងហើយការធ្វើ logo platform ហ្នឹងយើងអាចដាក់ platform ពឹកក្រហមក៏បានដែរគាត់ថា platform មកយកໄວ້ធ្វើ platform ពឹកក្រហមមកកើតណាសរេវាចាំមកហ្នឹងអូខេឥឡូវចាត់ទុកប៉ុណ្្នឹងចាស់រួច control enter ប៉ាំងហ្នឹងហ៎អញ្ចឹងវាបានហើយរួច control enter ដើម្បីចាក់ពួរអញ្ចឹងចាក់ពួរអីចាក់ពួរខ្មៅហ្នឹងតោះចាក់ពួរខ្មៅមក control backspace ភ្លឹបពួរខ្មៅបាទនេះគេណានេះអត់សូវអីគេអត់សូវក្លោអីមកនេះគេក្លោបាទនេះអត់សូវក្លោអីណាអញ្ចឹងយើង control alt z មកវិញមកដើម្បីឲ្យវាយ៉ា sorry control alt z មកដើម្បីឲ្យវាក្លោបន្តិចទីនេះក្លោបទីមក control shift t
frame ទីងវារៀងកលោកបន្តិចព្រោះយើងចង់បានកលោកណាចង់បានរៀងកលោកបន្តិចស្រីទៀតមកណាស្រីយកកលោកមកដាក់ចាំមកកលោកបណ្ណាក៏បានដែរណាហ្នឹងហើយនេះពុតអីនេះមកពុតចង់កលោកបណ្ណាទីងចឹងមកហើយយើងទៅលាក់បន្តិចមកណាអ៊ីនថាប៉ាំងណាប៉ណ្ណឹងមកណាអូខេកន្ទុយអ៊ីនថើចាក់ពួរម្ដងទៀតណាណាគេកាត់ផ្លែប៉ោមួយហើយអូខេបន្តមកយើងចុច control shot d នឹងយើងបានផ្លែប៉ោមួយយ៉ាងស្អាតណាហ្នឹងហើយបន្តមកទៀតយើងត្រូវកាត់អាកន្លែងឆອດអញ្ចឹងយើងអាចចូល select layer new layer អូខេបន្តមកទៀតយើងយកអានឹងមកគូដដែលវងមូល ellipse ម្ដងយកមកគូលើ layer នេះនឹង layer នេះមករួច control enter មកឬចាក់ cursor វិញហ្នឹងដើម្បីយកមកបាំងពីលើហ្នឹងហ្នឹង control backspace ឃើញចាក់ cursor control shot d អញ្ចឹងទាញនឹងយកមកដាក់កន្លែងណាក៏បានដែរគេហ្នឹងដាក់កន្លែងណាក៏បានដែរស្រីអញ្ចឹងមកបើចង់បានប៉ណ្ណេះដាក់ប៉ណ្ណឹងមកគេឃើញវាក៏ឆອດទេគេគឺស្ដៀងគ្នាអត់ហ្នឹងហើយហើយ logo ឲ្យផុស design អញ្ចឹងហើយហើយបន្តមកទៀតត្រូវយកខ្មៅខ្មៅនេះតែខ្មៅខ្មៅយើងធ្វើយ៉ាងម៉េចអញ្ចឹងអាខ្មៅខ្មៅនេះយើងអាច design បានហើយយើងអាចកាត់ជា2ក៏បានដែរនេះយើងអាចឥឡូវខ្ញុំ copy នេះមកឧទាហរណ៍ទេណាណាយើងអាចយកវងមកគូក៏បានដែរនេះវងនេះក៏បានដែរហ្នឹងយើងមកយកមួយនេះក៏បានដែរស្រ័យលើយើងចង់បានណាឥឡូវយើងវងមកគូមកហ្នឹងហើយហើយឥឡូវយើងទាញមកយើងកាត់ layer សិន layer new layer ខ្ញុំកាត់ layer នេះមួយទៀតដើម្បីគូវងនេះជិះគូវាស្រួចទេមកហ្នឹងទៅត្រួតសតធីហ៎អញ្ចឹងត្រួតសតធីអាចទាញបានណាទាញសារ៉េវាពវលវាអូខេពវលវាមកអានេះវានឹងធំទេវលវាតែណាណងទៅស្រីយ៉ាងណាយើងយក frame ទីញវាមកនេះទីញនេះចិត្តគ្នាយោវារីធំនេះមកស្រួលមើលណងណងទីញយោទីញរៀងកអ៊ីញរបស់គេរៀងកអ៊ីញណាទាំងកអ៊ីញមកហ្នឹង enter បាំងអូខេរួច controlអ៊ីនធើមកហើយចាក់ពណ៌គេពណ៌ខ្មៅចូលផ្លិបនេះចាក់ពណ៌ខ្មៅចូលដូរចាក់ពណ៌ខ្មៅផ្លិប control d អញ្ចឹងរួមមកវិញមកហ្នឹងតែយើងបានមួយហើយណាយើងអាចសេរីទៀតបានពវិលវាមកនឹងចង់សេរីបណ្ណាក៏បានដែរហ្នឹងហើយបើយើងគិតថាវាអត់សូវស្អាតយើងអាចសេរីទៀតមើលសេរីទៀតមកទៅទាំងខ្លាំងពេកណាហ្នឹងហ្នឹងតែប៉ុណ្្នឹងមកគេ control f មួយបាត់ហើយឃើញទេណងនេះហៅថារបៀបនៃការdesign logo ហើយដែលយើងប្រើ tool គឺមានមួយនេះ tool ដែលយើងត្រូវប្រើនេះ rectangle ហើយជាមួយនឹង ellipse និងបន្ទាប់មកទៀតគឺយើងប្រើគេ select នេះណា path select tool ហើយបន្ទាប់មកទៀតយើងប្រើ layer នេះ layer អូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើ logo នេះបានហើយក៏អាចប្រើ tool មួយចំនួនធ្វើ logo ផ្សេងៗដូចជាផ្លែឈើផ្លែស្ពឺផ្លែប៉ោមផ្លែផ្សេងៗអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ